លើងងឹត8ទិសការងារមានការរាំងស្ទះទៅមុខមិនរួចតើត្រូវធ្វើយ៉ាងណាវីដេអូមួយនេះគឺខ្ញុំធ្វើសម្រាប់តែបងប្អូនដែលគាត់ជឿជាក់ទៅលើ Law of Attraction គឺជឿជាក់ទៅលើច្បាប់ស្រូបទាញសម្រាប់បងប្អូនដែលមិនជឿជាក់ទៅលើច្បាប់ស្រូបទាញមិនចាំបាច់មកស្ដាប់វីដេអូមួយនេះទេអស់រំលងបានសម្រាប់បុគ្គលដែលគាត់កំពុងតែងងឹត8ទិសស្ទះអស់ហើយមិនអាចទៅធ្វើអ្វីបានទេហ៊ានដំបងដែលបងប្អូនអាចសាកល្បងយកទៅធ្វើបានអ្នកទាំងអស់គ្នាតាំងចិត្តឲ្យនឹងជាមុនសិននៅពេលដែលចិត្តនឹងអ្វីក៏អាចកើតឡើងបានដែរតែពេលដែលអ្នកទាំងអស់គ្នាកំពុងតែមានចិត្តគេហៅថាអន្ទះរឿងដែលមិនគួរឲ្យកើតឡើងក៏វាអាចកើតឡើងបានដែរទីមួយគឺសមាធិធ្វើឲ្យយើងនឹងគឺមានចិត្តនឹងហើយនៅពេលណាដែលយើងនឹងហើយយើងស្ងប់ហើយយើងមិនគិតច្រើននៅរឿងអាក្រក់ដែលវាបានកើតឡើងកន្លងមកហើយខួរក្បាលរបស់យើងតែពេលណាយើងផ្ដោតអីរឿងមួយនោះចូលមកហើយបងទាំងអស់គ្នាបានដឹងហើយច្បាប់ស្រូបទាញគឺធ្វើការជាមួយនឹងប្រព័ន្ធ RAS បានន័យថាខួរក្បាលរបស់យើងគឺវាត្រៃត្រង់ទៅទទួលយកនៅអ្វីដែលយើងផ្ដោតចឹងនៅពេលណាដែលអ្នកទាំងអស់គ្នាផ្ដោតទៅជាមួយនឹងបញ្ហាផ្ដោតនឹងថាខ្ញុំទៅមុខមិនរួចទេល្ងិត8ទិសគិតនៅរឿងដែលមិនដែលនឹងទាន់បានកើតឡើងនេះគឺជារឿងអវិជ្ជមានដែលយើងកំពុងតែគិតដែលយើងកំពុងតែបញ្ជូនទៅឲ្យខួរក្បាលរបស់យើងផ្ដោតអញ្ចឹងអស់នឹងហើយដែលធ្វើឲ្យយើងស្រូបបាននៅរឿងនឹងបន្តមកទៀតបោកហើយបោកទៀតគេទៅចោលហើយគេទៅចោលទៀតជីវិតគឺជួបបញ្ហាដដែលបែបនេះជារៀងរាល់ថ្ងៃ21ថ្ងៃឯពេលដែលយើងធ្វើសមាធិដោយចិត្តស្ងប់ចិត្តមិនអន្ទះអន្តែងចិត្តប្រឡែងចិត្តជឿយ៉ាងប្រកបថា21ថ្ងៃទៀតខ្ញុំមានដំណោះស្រាយល្អមែនទែននៅក្នុងរឿងមួយហ្នឹង